កាលតែនាងចិញ្ចានឹងឯងវិនាសខ្លួនព្រោះប្រទុសរាយនឹងព្រះតែមានពភៈអញ្ចឹងទៅពិខុទាំងឡាយហ្នឹងក៏បានសន្តានាគ្នាថានាងចិញ្ចានឹងបានជេរព្រះតែមានពភៈបានប្រព្រឹត្តធ្វើអំពើកម្មធ្ងន់ណាស់ហើយត្រូវវិនាសខ្លួនហើយដីស្រោបនោះនោះណាបានព្រះតែមានពភៈព្រះអង្គទ្រង់យាងមកឧបដ្ឋានសាលាសាសួរភិក្ខុសន្តានាគ្នានឹងពីរឿងអីចឹងទៅកាលដែលក្រាបទូលព្រះរាជវិភាហើយព្រះអង្គក៏ទ្រង់សម្ដែងថាមិនមែនទៅតែក្នុងកាលនេះទេក្នុងកាលមុននោះនាងចិញ្ចានឹងក៏បានវិនាសខ្លួនដោយសារការបទុះនឹងតថាគតដែរព្រះថាគតគឺព្រះអង្គក្នុងកាលមុនទៀតជាព្រះបរមពោធិសត្វនោះកាលដែលពិខុអារាធនាហើយទៅព្រះអង្គទ្រង់ប្រាសសម្ដែងទៀតណាហ្នឹងក្នុងកាលនោះព្រះរាជាណាគ្រប់គ្រងនគរហើយព្រះបរមពោធិសត្វក៏បានបដិសន្ធិក្នុងត្រកូលនៃព្រះអគ្គមហេសីនៅនគរពារាណសីហ្នឹងបើប្រសូតមករូបរាងស្អាតបាតអធិនទុក្ខៈដោយការឈូករីកអញ្ចឹងល្អល្អះណាស់ក៏បានថ្វាយតនាមថាមហាបតុមពេញរូបពេញរាងស្រស់សង្ហាស្អាតពលសម្បល់ល្អណាស់បណ្ឌារមីដែលព្រះអង្គបំពេញមកអញ្ចឹងហ្នឹងដោយកាយកម្មជាកុសលវិជ័យកម្មជាកុសលនឹងបានរៀនចំណេះសិលសាស្ត្រសັບគ្រប់ចឹងទៅបេដាក៏លើកឲ្យធ្វើជាឧបរាជក្រោយមកព្រះជាទៅបង្ក្រាបមੰងសត្រូវនៅជនបទផ្ដាំផ្ញើជាមួយនឹងមហេសីចឹងប៉ុន្តែមហេសីនេះគឺជាមហេសីទី2ណាមេដារបស់ព្រះព្រហ្មពុរិស័ទក៏បានអស់ពីជន់ទៅណាបានមហេសីទី2នេះគឺជាតួអង្គដែលបានមកជានាងចិញ្ចានោះណាផ្ដាំផ្ញើនាងនឹងឲ្យនៅក្នុងព្រះរាជវាំងឲ្យសັບគ្រប់ស្នាច់ណាហើយក៏ផ្ដាំផ្ញើនឹងព្រះព្រហ្មពុរិស័ទជាឧបរាជនឹងឲ្យនៅថែរក្សាព្រះនគរស្បគ្រប់ហើយព្រះព្រហ្មពុរិស័ទគោរពប្រណិប័តម្ដាយទី2នេះដោយសេចក្ដីគោរពកោតក្រែងណាទៀតថ្វាយបង្គំឲ្យគោរពចឹងនៅពេលដែលព្រះជាកំចាត់ពួកចៅព្រៃបាក់បោផ្លោផ្លាច់ហើយវេលត្រឡប់មកក៏បានបោះជំរំតបនឹងនៅខាងក្រៅព្រះជាវាំងនឹងសិនព្រះបរមពុរិស័ទបានជ្រាបដំណឹងហើយក៏បានរៀបចំព្រះនគរឲ្យល្អហើយក៏បានចូលទៅកាន់សំណាក់មេដាទី2តែម្នាក់ឯងចឹងចូលទៅមួយអង្គឯងថ្វាយបង្គំអីស្រួលបួលចឹងទៅ
ថាមេត្តាមានកិច្ចការធុរៈអីទៅឲ្យបុត្រធ្វើណាបុត្រនឹងធ្វើថ្វាយគឺតាំងខ្លួនព្រះអង្គដូចជាកូនបង្កើតអញ្ចឹងទូពេលហ្នឹងតែសីទី2របស់ព្រះជានឹងឯងឃើញព្រះបរមពុរិស័ទមានរូបសម្បត្តិស្អាតល្អអញ្ចឹងក៏មានចិត្តស្រឡាញ់មានចិត្តស្រឡាញ់ព្រះបរមពុរិស័ទក៏បានពោលថាកិច្ចការអ្វីដតីមិនមានទេហើយក៏បានចុះពីអាសនៈទៅចាប់ដៃព្រះបរមពុរិស័ទនឹងហើយពោលថាកុំហៅយើងថាម៉ែអីហើយឡើងមកលើត្រេព្រះបរមពុរិស័ទថាស្អីហ្នឹងថាយើងនឹងរួមរៈគ្នាដោយអំណាចនៃកិលេសជាងដែលព្រះជាអត់នៅនិយាយត្រង់ចឹងហ្មងថាខ្ញុំគោរពជាម្ដាយខ្ញុំមិនដែលទម្លាយឥន្ទ្រីសម្លឹងមើលសត្រីណាដែលគេហួងហែងដោយអំណាចកិលេសម្ដងទេមិនចាំបាច់ពោលថ្វីដល់ទៅមេត្តាដែលបិតារបស់ទូសង្គមគ្រប់គ្រងយ៉ាងនេះឡើយនាងនោះបំផំលើកទី2ទី3បាត់បានអញ្ចឹងសំឡុតទៀតសំឡុតថានឹងក្រាបទូលព្រះជាឲ្យបហាជីវិតបើមិនព្រមទេព្រះបរមពុរិស័ទក៏នៅតែមិនព្រមអញ្ចឹងណារួចទៅក៏បានកិច្ចខ្លួនចេញមកនឹងធ្វើឲ្យតែសីព្រះជានឹងអៀនខ្មាស់រួចចឹងទៅភ័យខ្លួនទៀតក្រែងលោកព្រះបរមពុរិស័ទទៅទូលព្រះជាមុនដល់ចឹងទៅក៏បានខ្វេះខ្នងខ្លួនឯងដោយស្នាមកញ្ចក់នឹងឯងនឹងធ្វើសក់ទញញទញើងហើយក៏ប្រាប់ពួកស្នាមអីហ្នឹងបើព្រះជាសួរថាយើងឈឺហើយហើយក៏ទៅដប់សពតនឹងទទួលទៅព្រះជាចូលព្រះនគរចូលព្រះបរមរាជវាំងសុរមហេសីឆ្លាញ់មហេសីហ្នឹងពួកស្នំប្រាប់ទៅនៅក្នុងបន្ទប់ឈឺហើយក្រុនព្រះជាទៅសួរម្ដងពីរដងអត់ឆ្លើយតបទេសួរលើកទី3ក៏អត់ឆ្លើយទៀតសួរថាម៉េចក៏មិននិយាយអញ្ចឹងក៏បាននិយាយថាអង្គមុននឹងចេញទៅតែងតាំងអ្នកណាឲ្យធ្វើជាឧបរាជឧបរាជនោះឯងបានបន្ទុះនឹងខ្ញុំម្ចាស់ទៅខ្ញុំម្ចាស់ហាមឃាត់យ៉ាងណាក៏ដោយចូលមករោខ្ញុំម្ចាស់ចាប់ទាញសក់ខ្ញុំម្ចាស់ខ្វាច់ខ្ញុំរំលោភខ្ញុំម្ចាស់ចោតចឹងព្រះជាអត់បានចារណាទេណាអត់បានគិតថាឧបរាជអីនឹងជាកូនទេអត់បានពិចារណាយើងនឹងបហាជីវិតទោះជានោះឧបរាជក៏ដោយជាបុត្រអីក៏ដោយមិនមែនកូនយើងទេឲ្យអាមាត្យនឹងទៅចាប់មកអាមាត្យទទួលព្រះជាទៅចាប់ព្រះបរមពុទ្ធសាសន៍ចងមកហ្មងចឹងពួកអ្នកនគរផ្អើលដឹងរឿងនឹងទៅក៏អត់ជឿអត់ជឿតែព្រះបរមពុទ្ធសាសន៍ធ្វើអញ្ចឹងទេព្រោះកន្លងមកព្រះបរមពុទ្ធសាសន៍មានសិលាចារវត្តល្អណាស់ព្រះបរមពុរិស័ទនឹងបានពោលថាយើងអត់បានប្រព្រឹត្តនៅទោសកំហុសនោះទេពោលមកតាមផ្លូវហ្នឹងពួកស្នំ 16,000 នាក់
ស្រែកស្រែកយំទៀតស្រែកយំពូអត់ជឿថាព្រះមហាបទុមប្រព្រឹត្តធ្វើនៅអំពើអញ្ចឹងពួកសេចក្ដីស្នំទាំងអស់ហ្នឹងក៏គោរពស្រឡាញ់ព្រះបរមពុរិស័ទណាស្រឡាញ់ចូលចិត្តណាស់ព្រះរាជាអត់មានស្ដាប់នរណាទាំងអស់កាលដែលពួកអាមាត្យចាប់ព្រះបរមពុរិស័ទមកដល់ហើយក៏បានវិលលើព្រះអង្គការដោយសេចក្តីខឹងក្រោធឲ្យយកទៅទម្លាក់ក្នុងជ្រោះចោលចោលពួកសេវកាមាពលរំលឹកព្រះរាជាពលថាព្រះរាជាដែលមិនបានឃើញនៅទោសកំហុសទោសធំរបស់អ្នកតន្ត្រីមិនបានពិចារណាមិនក៏បីដាក់ចុះនៅអាជ្ញាមិនក៏បីដាក់ទោសអ្នកតន្ត្រីព្រះរាជាដែលមិនបានពិចារណាហើយដាក់ទោសដាក់ចុះនៅអាជ្ញាចំពោះអ្នកតន្ត្រីប្រៀបដូចដូចជាសោយនៅព្រះកយាដោយបន្លាឬក៏ដូចជាបកលបភ្នែកបរិភោគអាហារដោយសត្វរុយអញ្ចឹងព្រះរាជាអង្គណាដែលដាក់នៅអាជ្ញាចំពោះបកលដែលមិនគួរទទួលនៅអាជ្ញាព្រះរាជាអង្គនោះដូចជាដើរនៅក្នុងផ្លូវដែលមិនរៀបស្មើពុសេលកាមានឹងពោលរំលឹកព្រះរាជាទៀតព្រះរាជាអង្គណាដែលបានពិចារណាដឹងនៅបុគ្គលដែលគួរដាក់ចុះនៅអាជ្ញាឬមិនគួរជ្រាបច្បាស់នៅហេតុសពគ្រប់ដោយប្រការទាំងពួងទើបស្រមនឹងគ្រប់គ្រងនៅរាជសម្បត្តិអានពោលពាក្យថាច្រើនណាស់ដោយសេចក្តីអញ្ចឹងហើយបានពោលទៀតថាព្រះរាជាដែលមានបតីទន់ពេកក៏នាំឲ្យពជារះមើលងាយមានបតីរឹងពេកនាំឲ្យមានពៀវរាព្រះជាពិចារណាសេចក្តីនេះហើយមិនកបីមានបតីទន់ពេកនិងរឹងពេកឡើយកបីប្រព្រឹត្តជាកណ្ដាលបានពោលអញ្ចឹងពោលថ្វាយព្រះជារំលឹកសពគ្រប់ទាំងអស់ទូលព្រះជានៅក្នុងរឿងហ្នឹងទូលទៅយ៉ាងណាក៏ព្រះជាមិនព្រមទេព្រះជាអត់ព្រមទេថាអ្នកទាំងអស់គ្នាជាបពពួកចៅអំណាចយើងតែម្នាក់ឯងគឺជាបពពួករបស់មហាសិស្សយើងព្រោះអញ្ចឹងអ្នកទាំងអស់គ្នាជួចូលយកចៅអំណាចហ្នឹងទៅចោលក្នុងជ្រោះហើយព្រះជាអត់ទុកចិត្តក្រែងលោគេអត់យកទៅទម្លាក់តាមទៅខ្លួនឯងទេខំណាស់ខំដល់ម្លឹងតាមទៅខ្លួនឯងទៅខ្លួនឯងហ្នឹងក៏ចាប់ព្រះបរមពុរិស័ទយកជើងឡើងលើយកក្បាលចុះក្រោមទម្លាក់ក្នុងជ្រោះទេណាហើយជ្រោះហ្នឹងជ្រៅច្រើនតដើមថ្នោតដើមថ្នោតលេងច្រើនតទៅទម្លាក់រឹបទៅក្នុងកាលនោះព្រះអាណន្តសោយពជាតិណាព្រះអាណន្តសោយពជាតិជានាគព្រះសិរីបុត្រសោយពជាតិជាទេវតានៅនឹងជើងភ្នំនឹងទេវតានឹងដែលបានមកជាព្រះសិរីបុត្រនឹងទទួលព្រះបរមពុរិស័ទនៅក្នុងជ្រោះនោះទៀតហើយអ្នកទាំងអស់គ្នាយំស្រែកទៅដែលស្រឡាញ់ព្រះបរមពុរិស័ទព្រះបរមពុរិស័ទបានសម្ផស្សទិព្វទេវតាមានអីទៅ
ហើយទេវតាក៏បានយកទៅឲ្យដល់ស្ដេចនេះស្ដេចនេះបានមកជាព្រះអនន្តនៅក្នុងពិភពនេះអស់មួយឆ្នាំសុំនេះហ្នឹងមកឋានមនុស្សថាមកឋានមនុស្សនេះអត់មានចូលនគរទេទៅបួសនៅព្រៃហេមពាន្តថាអញ្ចឹងនេះក៏នាំមកហើយក៏បួសបានសម្រាប់ឈានសមាបត្តិទាំងក្នុងកាលនោះព្រានព្រៃបានទៅឃើញស្គាល់ថាមហាបតុមនៅទី3ថ្ងៃបរិភោគផ្លែឈើព្រះមហាបតុមហ្នឹងពេលត្រឡប់មកព្រះនគរក្រាបទូលដល់ព្រះរាជាព្រះរាជាលើកតបទៅទាំងលើកទៅលើកនេះស្រួលទេនគរនេះណាដាក់កងតបនៅខាងក្រៅព្រៃចូលទៅជាមួយនឹងអាមាត្យខ្លះចូលទៅរីករាយជាមួយព្រះបរមពុទ្ធសាសន៍ព្រះបរមពុទ្ធសាសន៍បដិសន្ធារៈព្រះជាបិតាដោយផ្លែឈើទៅទៅព្រះជាសាកសួរអំពីរឿងដែលទម្លាក់ចូលទៅក្នុងជ្រោះហើយនោះហើយនៅរស់បានមកពីអីអញ្ចឹងណាបានព្រះបរមពុទ្ធសាសន៍ក្រាបទូលប្របីបានពីទេវតានិងនាគដែលជួយព្រះអង្គព្រះជាជ្រាបច្បាស់អំពីគុណរបស់កូនតែមានគុណបានទេវតាជួយអត់មានកំហុសអីក្នុងរឿងហ្នឹងឯងអញ្ចឹងទៅសុំឲ្យព្រះបរមពុទ្ធសាសន៍ចូលព្រះនគរសោយរាជសម្បត្តិទៅនៅឯក្នុងព្រៃហ្នឹងព្រះបរមពុទ្ធសាសន៍ថាអាត្មាលែផ្លែសន្ទូចហើយបានដោះផ្លែសន្ទូចទាំងប្រឡាក់ឈាមមកវិញហើយបាននៅជាសុខហើយបានព្រះជាសួរថាស្អីជាផ្លែសន្ទូចស្អីដែលថាប្រឡាក់ឈាមហើយដោះផ្លែសន្ទូចចេញហើយនៅជាសុខនោះបានព្រះបរមពុទ្ធសាសន៍ឆ្លើយថាផ្លែសន្ទូចហ្នឹងគឺជាកាមគុណដែលថាប្រឡាក់ដោយឈាមហ្នឹងគឺបានដល់សេះតម្រៃជាដើមជាសัตว์ណាចឹងហ្នឹងហើយការប្រើប្រាស់នៅតម្រៃសេះអីជាដើមក្នុងរឿងកាមគុណហ្នឹងហើយជាឈ្មោះនៃផ្លែសន្ទូចដែលប្រឡាក់ទៅដោយឈាមណាហើយការដែលដោះចេញបានហើយគឺលះបង់កាមគុណបាននៅសេចក្តីសុខក្នុងនៃកាមគុណណាដល់ឆ្លើយចឹងទៅព្រះបរមពុទ្ធសាសន៍អត់ព្រមពេលត្រឡប់ចូលនគរដើម្បីសោយរាជ្យណាអញ្ចឹងទៅបិតានឹងក៏សោកស្ដាយបែរគុំលាព្រះបរមពុទ្ធសាសន៍ហើយត្រឡប់ទៅវិញសួរអាមាទាំងឡាយយើងប្រាប់ប្រាស់បុត្ររបស់យើងដោយសារអ្នកណាណោះសម័យស្អីរបស់ព្រះអង្គហ្នឹងឯងមកដល់ឲ្យគេចាប់យកទៅទម្លាក់ជ្រោះកន្លែងដែលចោលព្រះបរមពុទ្ធសាសន៍ហ្នឹងហើយអត់មានទេវតាណាមកទទួលមកអីទេទៅហើយហ្នឹងហើយបានព្រះអង្គទ្រង់សម្ដែងថានាងចិញ្ចាហ្នឹងមិនមែនវិនិច្ឆ័យខ្លួនប្រុសបទុះនឹងកថាគាត់ទៅពេលនេះទេពីមុនហ្នឹងចឹងដែរហ្នឹងហើយសេយម្ដាយទី2របស់ព្រះបរមពុទ្ធសាសន៍ហ្នឹងឯងដែលបានមកជានាងចិញ្ចាហើយព្រះរាជាគឺទេវតាទៅចឹងហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គឆ្លប់ជាកូនបង្កើតរបស់ទេវតាទៅជាមុនហ្នឹងព្រះជាហ្នឹងអាចមកជាទេវតាទាំងហ្នឹងយើងស្ដាប់រឿងចឹងទៅយើងសិក្សា
សភាពនៃធម៌ចឹងឧបនិស្ស័យដែលធ្លាប់បទុះមកវាមានមកអញ្ចឹងតែនាងចិញ្ចាហ្នឹងធ្លាប់បទុះហ្នឹងព្រះអង្គពីមុនមកឲ្យដល់តែយើងនិយាយពីឧបនិស្ស័យវាអត់មាននាងចិញ្ចាអីទេហ្នឹងវាជារឿងទុកទោសក្នុងវត្តដាក់អញ្ចឹងហើយក្នុងជីវិតរបស់យើងមានបាបមានអកុសលយ៉ាងណាយ៉ាងណាដែលនៅមិនតាន់បានលះហ្នឹងវាអញ្ចឹងណាទាំងហ្នឹងដែលនៅមិនតាន់បានលះដោយអរិយមគ្គហ្នឹងវាអញ្ចឹងពេលនេះយើងអាចគ្របដោយកុសលមសិលអ្នកការស្ដាប់ធ្វើអីបានប៉ុន្តែអាចដែលមិនតាន់អស់ឫគល់ហ្នឹងនឹងយើងឆ្លប់តាមារិបាតអីខ្លះតនីទានអីខ្លះកាមេអីខ្លះមកអាហ្នឹងពេលណាមួយក៏ឲ្យយើងប្រព្រឹត្តបានសពគ្រប់ទាំងអស់មេត្តាធិបតិធិបអីអាសិនដែលធ្វើបានដល់ទាំងអស់ហ្នឹងទេព្រោះឫសគល់ដែលនាំឲ្យប្រព្រឹត្តកិលេសឧបនិស្ស័យអីអីហ្នឹងនៅមានទាំងអស់ហ្នឹងអញ្ចឹងដូចជាការចងពីតរិយរបស់ទេវតាជាមួយនឹងព្រះសម្មាសម្ពុទ្ធអីអញ្ចឹងវាជាប់យូរអង្វែងណាស់មកអញ្ចឹងបានថាយើងខ្លាចវត្តដាក់ហ្នឹងយើងខ្លាចអញ្ចឹងណាទេហើយក៏គឺស្អីក៏កិលេសក្នុងខ្លួនរបស់យើងហ្នឹងហើយដែលវានាំឲ្យវត្តៈវែងឆ្ងាយនោះហើយនាំឲ្យមានវិបត្តិផ្សេងផ្សេងក្នុងវត្តៈនាំឲ្យវិបរិទ្ធនាំឲ្យប្រព្រឹត្តទុច្ចរិតអាក្រក់សពគ្រប់ទាំងអស់ដោយសារកិលេសដែលនៅមិនតាន់បានលះបានយើងមកជួបស្ថិតឋានវិបស្សនាហ្នឹងយើងប្រឹងប្រែងសិក្សាសភាវៈធម៌ហ្នឹងកំពុងសិក្សាឲ្យហ្នឹងឲ្យស្គាល់សភាវៈធម៌ទៅវាលះក្តីប្រកម្មសពកលទូខ្លួនហ្នឹងចោលតាមខ្លះខ្លះអញ្ចឹងទៅណាប្រឹងប្រែងដល់នៅពុទ្ធពធប្រសងឲ្យបានល្អជាឧបាសកបាសិកាមានសិលធ្វើទានប្រពោជាប្រតនៈត្រៃទៀតនឹងអប់រំរក្សាចិត្តឲ្យបានល្អកុំជំពាក់តេតិននឹងអ្នកដតីហើយចងខ្លួនឯងជាមួយនឹងអ្នកដតីរញ៉ៃរញ៉ៃសពគ្រប់ទាំងអស់ដោយការស្រឡាញ់ការស្អប់អីអញ្ចឹងអានឹងវាជាតោសវាជាតោសដែលមិនងាយឲ្យយើងរួចខ្លួនបាន